អូនចេះអង់គ្លេសអត់ ចេះ វ៉ាវឥឡូវអូនឯងចេះនិយាយអង់គ្លេសមកពាក្យបងឲ្យ5000 បាទ ឥឡូវនិយាយអង់គ្លេសម៉ាត់មក និយាយអង់គ្លេស អឺ អង់គ្លេស ឥឡូវ5000ហើយ50000ចង់បានមួយណា ខ្ញុំយកទាំងពីរ ឥឡូវបើអូនឯងបកពាក្យពីខ្មែរទៅអង់គ្លេសត្រូវបងឲ្យ50000 បាទ ឥឡូវយល់ហើយណាចាប់ បាទ តាមណា បាទ 1 1 2 2 3 3 ឆ្មា cat ឆ្កែ dog ខុស ត្រូវ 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 dog ខុសឥឡូវខុសអង់គ្លេសថាបកថាម៉េច ខរង អើវាក៏មិននិយាយរង ចាញ់បងបាទឥឡូវបងតឱកាសឲ្យមួយទៀតបងមានសំណួរមួយសំណួរហ្នឹងអូនឯងឆ្លើយត្រូវបងឲ្យ50000ហ្នឹង បាទ ឧបមាថាអូនឯងជាតកង់ឡានក្រុងហើយនៅក្នុងឡានក្រុងហ្នឹងមានកៅអីមួយសម្រាប់ស្ត្រីមានផ្ទៃពោះមួយទៀតសម្រាប់កុមារមួយសម្រាប់មនុស្សចាស់មួយទៀតសម្រាប់មនុស្សធម្មតាសួរថាតើអូនឯងគួរអង្គុយកៅអីមួយណា អឺគួរអុយអីគេក្អីធម្មតា យកចម្លើយហ្នឹងហ៎ បាទ អស់ចិត្តទៅណា បាទ ខុស មិនចឹង គេឯងតកង់ឡានទៅអង្គុយក្រោយនឹងទៅអី ឥឡូវបងមានឱកាសលើកទី3អូនឯងទៀត បាទ អូនឯងនៅសាលារៀនចប់លេខប៉ុន្មាន អឺសិស្ស28ខ្ញុំជាប់លេខ29 ចប់មានចឹងទៀត តែជាប់អឺសិស្ស29ជាប់លេខ29 អូអាចឹងបានត្រូវហ្នឹងហើយផឹងរៀននោះណា បាទ OK អូនបងសួរថាតើរបស់អីពេលយើងក្លាប់វាចុះក្រោមវាតូចជាងមុនសំណួរចង់ក្រោយណាឆ្លើយបានណាមិនបាន55000ហ្នឹង នោះឱកាសបញ្ចេញសមត្ថភាពមកដល់ឲ្យអនប់ comment ឲ្យត្រូវមកកុំឲ្យចាញ់ពូយើងតែឥឡូវសុំទេមកបើកម្លាំងតិចសិនមុនឆ្លោះគ្នាបន្តទៀតហើយជំហួយស្វិតដែលពួកខ្ញុំពងញ៉ាំនេះឈ្មោះថាជំហួយស្វិត Yuppie Happy Bear packaging គេឡើងខ្ជូតមានទាំងប្រអប់មានទាំងកញ្ចប់ជំហួយស្វិត Yuppie Happy Bear នេះមានលក្ខណៈតុនស្វិតញ៉ាំទៅឆ្ងាញ់ជក់មាត់ញ៉ាំឲ្យចង់ញ៉ាំទៀតរសជាតិឈ្ងុយដោយផ្លែឈើពិតៗចឹងមកកញ្ចប់តម្លៃត្រឹមតែ500រៀលហើយជាផលិតផលរបស់ប្រទេសឥណ្ឌូនេស៊ីអនប់អាចរកជើងបាននៅតាមតូបលក់ចាប់ហួយឬក៏ផ្សារទំនើបនានា តោះឥឡូវមកតភាគយើងវិញសំណួរចង់ក្រោយណាឆ្លើយបានណាតើរបស់អីពេលយើងក្លាប់វាចុះក្រោមវាតូចជាងមុន តួលេខអក្សរ ចំចិត្តត្រូវខ្វះបន្តិចត្រូវហើយ គេដាក់ថាលេខដូចថាតួអក្សរតម្លៃចឹងតែយើងត្រឡប់មកវាទៅចេញលេខទូចវិញ ទៅលេខអីលេខអី លេខដូចថាលេខលេខ9ចឹងដល់ពេលយើងត្រឡប់មកវាចេញលេខ6ទូចជាងមុន ត្រូវអី បាទ បាន55000ពីបងណែអូន55000អូសប្បាយចិត្តអត់ សប្បាយចិត្តខ្លាំង យកលឿនណាស់អូនមានអីសួរបងអត់ អត់មានអត់មានហ្នឹងចា ឥឡូវបងមានអីសួរអូនឯងឆ្លើយត្រូវបងជូនចំហួយស្វិត Yuppie Happy Bear នេះអូនណាចឹងឆ្លើយត្រូវណាបានជាយកហើយតើលេខ5.9និងលេខ5.11មួយណាធំជាង 5.9 ដៃមួយចោះ1ភាគ2និង1ភាគ3មួយណាធំជាង 1ភាគ3 ឥឡូវយកមួយណា ភាគ3 1ភាគ3 ខុស អាមិនចឹង 1ភាគ2ធំជាង ចង់មកយកត្រូវ ឥឡូវបងបញ្យល់ឥឡូវស្ករគ្រាប់មកកញ្ចប់នេះបងចែកឲ្យមនុស្ស2នាក់ហើយនឹងមកកញ្ចប់ហ្នឹងបងចែកឲ្យមនុស្ស3នាក់តើខាងណាបានច្រើនជាង 2នាក់ ចឹងលេខប្រហែលធំជាង លេខ 1ជាង2 1ភាគ2 អញ្ចឹង1ភាគ2និង1ភាគ3គឺមួយណាធំជាង 1ភាគ2 អាឥឡូវបងឲ្យវិញអញ្ចឹងណា អញ្ចឹងកុំភ្លេចញ៉ាំចំហុយស្វិត Yuppie Happy Bear អនប់តុនស្វិតឆ្ងាញ់ញ៉ាំជក់មាត់មែនតែនចង់ជួបគ្នាវីដេអូក្រោយបាយបាយអនប់លប់យូជុបជុប